ในอิสลามได้มีจุดเนื้อปิงลิงตัวจุบอัลลอฮฺสุบฮานะฮูวะตะอาลานั่นคือตรึรีดอหรือก็ยอลพร้อมได้มีการอ่อนจัดจมพัวรอลกรุ๊ปเซ็งหรือก็ตุกละบาบเซ็งได้อัลลอฮฺสุบฮานะฮูวะตะอาลาอายังจูบหรือก็สารบอมองจมพัวยังมันแม้ในปีได้มีตุกลมบายหรือก็กรุ๊ปทนายหรือก็กรุ๊ปเซ็งที่ได้ละกระได้อัลลอฮฺสุบฮานะฮูวะตะอาลาบานสารบอมจมพัวยังไงยังขังสบายตัวจุบอัลลอฮฺสุบฮานะฮูวะตะอาลามันรีตอตัวจุบอัลลอฮฺสุบฮานะฮูวะตะอาลาให้จังแต่สลัมเฟอร์คิดกรรมส่วนเองเจ้าเนี่ยได้มีจุดเนื้อปิงลิงที่จะบอกเราสภาโนตัวแล้วนั่นคือในปีเดียวกันมีตุกลมบ้าหรือก็กรุ๊ปเซ็งนั่นคือกดตรึสบาร์อัตมดนังริดอรอลประกาศได้เราสภาตัวแล้วบานสาลบามอบจมปูยืนให้ยังมันตรึสำหรับคนไอแล้วก็เฟอร์คิดกรรมส่วนเองที่ในปียังจุดตุกลมบ้าเซ็งนู่นได้สาวเราสภาตัวแล้วบานห้ามคอดการสนับสนุนเองหรือก็การซ่อมปีอัลลอฮฺสุบฮานะฮูวะตะอาลาอ้อยยกชีวิตระบกอดโดยสารแต่การจุดตัวระบาดเซ็งๆนู่นเจ็ดสายนักนั่งที่สมุยรอซูลุลลอฮฺศ็อลลัลลอฮุอะลัยฮิวะซัลลัมบางมีภาษาไทยที่สัมผัสอานัสบินมาลิกรอฎิยัลลอฮุอันฮุกล่าวกล่าวรอซูลุลลอฮฺศ็อลลัลลอฮุอะลัยฮิวะซัลลัมลายะตะมันนายันนาอะฮัดุกุมุลมาอุตะลิดุรรีนะซะลาบิฮิفإن كان لابد متمنيا فليقل اللهم أحيني ما كانت الحياة خيرا لي وتوفني إذا كانت الوفاة خيرا لي متفق عليه hadis ini menyatakan Anas bin Malik radhiyallahu anhu បាននិយាយថារ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមលោកបានមានប្រសាសន៍ថាបុគ្គលណាក៏ដោយនៅក្នុងចំណោមពួកអ្នកទាំងអស់គ្នាបើសិនជាមានជួបទុក្ខគ្រោះផ្សេងៗនោះចូលកុំប្រាថ្នាចង់ស្លាប់ឲ្យសោះបើសិនជាចាំបាច់នោះចូលឲ្យគាត់សុំថាអល់ឡោះសូមទ្រង់ឲ្យខ្ញុំរស់នៅបន្តទៀតបើសិនជាការរស់នៅនោះវាល្អសម្រាប់ខ្ញុំហើយសូមទ្រង់យកជីវិតខ្ញុំចោះបើសិនជាការស្លាប់នោះវាល្អសម្រាប់ខ្ញុំអញ្ចឹងហាឌីសនេះរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមចង់អប់រំយើងទាំងអស់គ្នាឲ្យចេះអត់ធ្មត់នៅពេលយើងជប់ទុកលំបាកផ្សេងដែលអល់ឡោះស៊ុបហានតាឡាបានសាលបងចំពោះយើងគឺយើងត្រូវអត់ធ្មត់យើងត្រូវរីដយល់ព្រមទទួលរាល់ប្រការដែលអល់ឡោះស៊ុបហានតាឡាបានសាលបងចំពោះយើងហើយយើងកុំប្រាថ្នាចង់ស្លាប់ដោយសារតែជប់ទុកលំបាកផ្សេងទាំងអស់នោះប៉ុន្តែយើងត្រូវសុំទូអាទៅចំពោះអល់ឡោះស៊ុបហានតាឡាឲ្យអល់ឡោះស៊ុបហានតាឡានេះបន្តឲ្យយើងរស់នៅទៅមុខទៀតបើសិនជាការរស់នៅរបស់យើងនោះគឺវាល្អសម្រាប់យើងការរស់នៅនោះដែលធ្វើឲ្យយើងធ្វើអាម៉ាលីបតាចំពោះអល់ឡោះស៊ុបហានតាឡាការរស់នៅរបស់យើងដល់យើងតអាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាការរស់នៅនោះដល់យើងធ្វើអ៊ីបាដាតបង្កើនការធ្វើអាម៉ាលីបតាចំពោះអល់ឡោះស៊ុបហានតាឡានោះគឺយើងត្រូវសុំឲ្យអល់ឡោះស៊ុបហានតាឡាឲ្យយើងរស់នៅបន្តទៅទៀតហើយយើងត្រូវសុំពីអល់ឡោះស៊ុបហានតាឡាឲ្យអល់ឡោះស៊ុបហានតាឡាដកយកជីវិតយើងទៅចោះបើសិនជាការរស់នៅរបស់យើងនោះគឺមិនល្អសម្រាប់យើងការរស់នៅរបស់យើងនោះគឺដោយការធ្វើម៉ាក់ស៊ីយ៉ាត់ធ្វើអំពើបាបកម្មធ្វើអំពើទោសាទៅចំពោះអល់ឡោះស៊ុបហានតាឡាធ្វើអាម៉ាល់ឈីរិកឬក៏ធ្វើអាម៉ាល់ប៊ីដអាផ្សេងទៀតដែលអល់ឡោះស៊ុបហានតាឡាបាននាំខននោះគឺយើងត្រូវសុំឲ្យអល់ឡោះស៊ុបហានតាឡាដកយកជីវិតរបស់យើងទៅចោះបើសិនជាការរស់នៅរបស់យើងមិនល្អសម្រាប់យើងដូច្នេះយើងទាំងអស់គ្នាដែលជាអ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានតាអាឡាអ្នកដែលកត់ខ្លាចទៅចំពោះអល់ឡោះស៊ុបហានតាអាឡានៅពេលដែលអល់ឡោះស៊ុបហានតាអាឡាបានសាលរបស់យើងឲ្យយើងជួបទុក្ខលំបាកផ្សេងជួបគ្រោះផ្សេងនោះគឺយើងត្រូវសបារយើងត្រូវអត់ធ្មត់ទៅចំពោះអល់ឡោះស៊ុបហានតាអាឡាយើងកុំប្រាថ្នាចង់តែស្លាប់នៅពេលយើងជួបទុក្ខលំបាកប៉ុន្តែយើងត្រូវសុំទូអាទៅចំពោះអល់ឡោះស៊ុបហានតាអាឡាឲ្យអល់ឡោះស៊ុបហានតាអាឡាបន្តឲ្យយើងរស់នៅទៅមុខទៀតបើសិនជាការរស់នៅរបស់យើងល្អសម្រាប់យើងហើយយើងត្រូវសុំទូអាពីអល់ឡោះស៊ុបហានតាអាឡាឲ្យអល់ឡោះស៊ុបហានតាអាឡាដកយកជីវិតយើងទៅវិញចោះបើសិនជាការរស់នៅរបស់យើងមិនល្អសម្រាប់យើងទៀតនោះ